ទៅញូវយ៉កម្ដងក៏ជាអត់ផុតពីកន្លែងរូបសំណាក់សេរីភាពនឹងដែរចឹងថ្ងៃនេះគឺខ្ញុំមានឱកាសទៅញូវយ៉កម្ដងទៀតមិនមែនទៅកន្លែងដដែលទេអូខេតោះអញ្ចឹងយើងចូលសាច់រឿងរបស់គេថាថ្ងៃហ្នឹងខ្ញុំទៅណាអញ្ចឹងថ្ងៃនេះគឺខ្ញុំមកដល់ញូវយ៉កថ្ងៃខ្លាំងមែនតើម៉ោង 2:10 កន្លះហើយបាទខ្ញុំទៅដល់ដោយសារខ្ញុំចេញមករៀងយូរដែរហើយគាត់ដែរខ្ញុំថ្ងៃហ្នឹងគឺមកលេងស្ពាន Brooklyn ហ្នឹងមកដោយសារតែរហូតគឺខ្ញុំទៅតាកន្លែង Statue of Liberty នឹងរហូតដល់ពេលថ្ងៃនេះចង់មកសាក់មកលេងកន្លែងថ្មីម្ដងហើយពេលខ្ញុំមកម្ដងគឺខ្ញុំអាសាមកជាមួយនឹងអ៊ីខ្ញុំហើយនឹងធីខ្ញុំដោយសារខែក្តៅខ្ញុំអត់សូវមានពេលដើរទេរហូតដល់ខែត្រជាក់អីអញ្ចឹងបានគាត់មកលេងអញ្ចឹងយើងទៅទាំងអស់គ្នាទៅវាសូវខាត់ជើងហើយខ្ញុំទៅថ្ងៃហ្នឹងគឺត្រជាក់ខ្លាំងមែនតើណាស់នេះប៉ុន្តែអាចមើលបាននៅលើស្ពានហ្នឹងគឺសុទ្ធតែមនុស្សទោះបីត្រជាក់មិនក៏មានមនុស្សច្រើនដែរខ្ញុំទៅមកស្ពានហ្នឹងលើកទី1ហើយទៅតែដឹងថាស្ពានហ្នឹងគឺនៅលើផ្លូវហ្មងមើលទៅខាងក្រោមសុទ្ធតែឡានជិះហើយនិយាយថាខ្ញុំថ្ងៃនេះគឺឃ្លុំចិត្តឆឹងហ្មងដោយសារដឹងថាមកហ្នឹងដឹងតែត្រូវតិចឲ្យដើរកដាលវារហូតចង់ឲ្យដើរលេងពាក់កៅអីស្អាតអីគ្មានបានពាក់កៅអីស្អាតតែបត់រវល់តែឃ្លុំម្លងអញ្ចឹងយើងឡើងស្ពានហ្នឹងបានតែធំថតរូបឲ្យមើលទេសភាពអីតិចតួចយើងក៏បានចុះមកវិញហើយខ្ញុំក៏បានទៅ Chinatown តដើម្បីហៅអីញ៉ាំខ្ញុំមិនដែលបានទៅ Chinatown នៅ New York ទេហើយដល់ពេលថ្ងៃនេះមកមនុស្សច្រើនខ្លាំងមែនតើនៅនោះហើយគេតម្រង់ជួរសង់តែគ្រប់ហាងខ្ញុំដើរឡើងយូរនាំទៅដល់កន្លែងដែលហាងខ្ញុំត្រូវទិញអីញ៉ាំហ្នឹងហើយទៅដល់មនុស្សឡើងឈរតម្រង់ជួរឡើងវែងពេលហ្នឹងខ្ញុំឈរឡើងចិត្ត1ម៉ោងនាំទៅដល់វេនខ្ញុំត្រូវទិញហ្នឹងហើយទៅដល់នៅក្នុងហ្នឹងគឺអត់មានកន្លែងគេអង្គុយទេកន្លែងហ្នឹងយើងបានទៅចូលទិញហើយយើងទៅកន្លែងញ៉ាំខ្លួនឯងហើយកន្លែងខ្ញុំមកទិញហ្នឹងតម្លៃគេសមរម្យខ្លាំងមែនតើនេះចឹងទៅបានមនុស្សតម្រង់ជួរច្រើនធំតែតម្លៃសមរម្យឲ្យសំបីតរសជាតិក៏ឆ្ងាញ់ដែរអ្នកហើយអាចមើលបានបាយគេឡងទៅណមកខ្ញុំទិញ5 6អត់ហ្នឹងអស់តែ30 ជាងហើយសំខាន់គេដាក់បាយហើយនឹងសាច់ឲ្យយើងច្រើនខ្លាំងមែនតើចឹងបន្ទាប់ពីទិញហើយក៏ដើររកកន្លែងញ៉ាំដែរហើយខ្ញុំបានចូលទៅក្នុងហាងនេះប៉ុន្តែទៅដល់ម្ចាស់គេថាអត់ឲ្យញ៉ាំអត់ឲ្យយករបស់គេមកញ៉ាំក្នុងហ្នឹងទេដល់ពេលចឹងទៅមានតែកំងអីញ៉ាំនៅក្នុងហ្នឹងអីចឹងណាហើយពេលញ៉ាំក្នុងហ្នឹងគឺបានថតទេដោយសាររវល់លួចញ៉ាំពេលហ្នឹងញ៉ាំហើយយើងក៏បានដើរចេញទៅហោឡានវិញដើម្បីជិះទៅកន្លែងមានទៀតហើយនៅតាមផ្លូវហ្នឹងគេរៀបចំស្អាតមែនតើហើយពេលហ្នឹងនៅចិត្តដល់ពេល Christmas ហើយបើនេះវិញគឺជានៅតាមផ្លូវដែលខ្ញុំបានដើរទៅហោអាកន្លែងហាង LV មិនទៅទិញអីណាថាទៅមើលអាហាងកាហ្វេរបស់ LV ហ្នឹងនៅតាមដងផ្លូវគេហ្នឹងសុទ្ធតែហាង brand ដូច Chanel ដូច Dior អីចឹងហើយនិយាយថាតាមផ្លូវនៅក្នុងអាទីក្រុង New York ពេលយប់ហ្នឹងស្អាតមែនតើគេបើកភ្លើងទៅដល់ក្នុងអាហាង LV ហ្នឹងហើយស្មានតែទៅដល់កន្លែងគេលក់កាហ្វេហ្មងទៅដល់គេលក់របៀបកាបូបគេលក់របស់ LV អញ្ចឹងណាហើយខ្ញុំនេះចូលទៅកន្លែងថ្លៃមានអារម្មណ៍ថាដូចក្រែងអ្នកសេះចូលក្រុងចឹងទេមែនហើយនៅក្នុងហ្នឹងមិនមែនមានតែមួយជាន់ទេមានឡើង4 5ជាន់ហើយអាហាងលក់កាហ្វេហ្នឹងគឺគេមានលក់សូកូឡាសុកអីចឹងខ្ញុំមិនដែលឃើញសូកូឡា LV នេះតែឃើញគេលក់សូកូឡា LV ហ្នឹងចង់ភ្ញាក់ដែរតែមុនដំបូងអត់ដឹងថាហ្នឹងសូកូឡាមែនតើនៅស្មានតែគេធ្វើជាប់តាំងលេងដល់ពេលហើយបានទៅសួរកន្លែងបុគ្គលិកគេកន្លែងហាងកាហ្វេហ្នឹងគេថាពេញហើយតើយើងកក់មុនឡើងពីខែចឹងឥឡូវហ្នឹងគឺចេញពីហាងគេវិញហើយរៀបទៅផ្ទះចេញមកឃើញធ្លាក់ snow ទៀតមកញូវយ៉កម្ដងហើយអត់ដែរមកចំពេលធ្លាក់ snow តែថ្ងៃនេះបានឃើញ snow នៅញូវយ៉កវីដេអូខ្ញុំថ្ងៃហ្នឹងគឺអស់ត្រឹមហ្នឹងហើយអ្នកនរចាំជួបគ្នានៅវីដេអូក្រោយបាយ